ូចគេចាប់រ៉ាគេចាប់ដល់មួយអូជឿគេចាប់ដល់មួយពុះសាំមកមកឡើងមកតលឿនមកទី3លោកប្រើអូនេះកន្លងប្រើយោនេះកន្លងប្រើនេះយោកន្លងប្រើមើលថ្មីយោប្រាក់នេះគឺណាវិរិណាយ
មកញោមមកហើយមកញោមមកនេះសើចទៀតមើលម៉ូតូសម្រាប់នឹងសិតទៅនេះពេញទេចលនសាហ៎សាពេញទេមិនដឹងទុកនោះហើយវីរីណៃសម្រាប់ទីសិនបែរអ្នកនរគ្នាមើលមើលមុខសញ្ញាណែនអូកងដូរនេះបើកទៅដូរកងបើកទៅបោះហត់នៅក្នុងព្រៃសរខវ័នជានយមើលផ្លូវសិនជានេះកន្លងម៉ូតូនេះទៅតាមនេះផ្លូវ